ស្រឡាញ់អូតើស្រីស្មួនដឹងខ្លួនខ្លះឬទេត្រៀមឃើញជាងហាំងដូចមាសណាញញឹមដែរពេលណារីមៃចំស្រីខំលួចស្រឡាញ់អូស្រីក្រែងពីស្រីព្រោះនៃមកដល់រៀមបអណិតខ្លាំងទេអណិតខ្លះទេណាស់ណាស់ស្នោម្ដេចមិនព្រមឆ្លើយឆ្លងម្ដេចចឹងតែបែកណោស្រឡាញ់ម្លឹងហាហេតុអ្វីឡើយត្រានត្រាយមិនមេត្តាពីងមួយក្លីនៃថាស្នេហាមនិចជីវាមិនព្រមមាចាមកសូមអាណិតខ្លះទេណាស់ណែស្នោដេញមិនព្រមឆ្លើយឆ្លងដេញចេញតែបែកណោតើនួនឡងបំណងយ៉ាងណាលួចស្រឡាញ់ម្លឹងហាអ្វីឡើយត្រានត្រៃមិនមេតាពីងមួយក្លីនៃថាស្នេហាដេញជីវា